គ្រប់ជំរាបសួរទៅកាន់ពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តដែលនិយមជួយចិត្តស្រឡាញ់និងវិស័យកូនទូកស្លាប់មកក៏សូមជម្រាបសួរទៅកាន់ team ឧត្តមបញ្ញាផងដែរយើងដូចជាជួបគ្នាជាលើកទី2នេះដូចជាទៅប្រកួតហើយផងឯកាលពីខែមីនាណាថ្ងៃទី29យ៉ាងហ្នឹងនៅខាងទីនស្វាយរួចលទ្ធផលអីមិនមកដែរនឹងជួយ comment ប្រាប់តិចអញ្ចឹងដក clear មកទស្សនានៅទូកស្លាប់មនមួយគ្រឿងដែលជាស្នាដៃរបស់ជាងជឺហើយកលេចមកមើលរំពែនេះគឺថាស្អាតខ្លាំងតែម្ដងរំពែហើយចំណែកឈ្មោះទូកហ្នឹងគឺឈ្មោះថាសីគូតូចដែលជាស្នាដៃរបស់ជាងជឺផ្ទាល់តែម្ដងនៅក្នុង team ឧត្តមបញ្ញាហ្នឹងណាហើយសម្រាប់គំនូវិញគឺទៅតែបាន50%នោះទេពុកម៉ែបងប្អូនអរគ្នាអញ្ចឹងរងចាំមើលថានៅពេលដែលហើយគំនូ100%តែម្ដងតើសម្រស់វាស្រស់ស្អាតយ៉ាងណាដែរហើយឥឡូវនេះគឺថាមិនទាន់ហើយទេមានបារមីកន្ទុំរុយមកទុំបាត់ទៅហើយអញ្ចឹងគឺថានៅពេលដែលហើយគឺថាលបឿនគឺញាក់សាច់ហើយប៉ុណ្ណេះ។